Berat dukun bernim kenyal pati pau mau bisa dukun stok sekali. ដោយបាទរ៉ែធម្មជាតិដែលមានតម្លៃមានទឹកពងជាពិសេសវត្តនេះពីមុនមកគឺជាតំបន់ព្រៃបាទពុំទាន់មានការរីកចម្រើនដោយសារបច្ចេកទេសលោកមានបាទប្រញ្ញាឆ្លៀសវៃព្រមទាំងមានប្រជាប្រិយភាព
បាទបានចូលរួមបច្ច័យបាទបានកសាងវិហារ សូមជូនពរដល់ម្ចាស់ដើមទានពិធីបុណ្យទាំងនៅក្នុងស្រុកនិងនៅក្រៅស្រុកបាទសូមជូនពរទាំងនឹងបុត្រប្រពន្ធនិងបុត្រមកាយុវនៈសក្តិពលិទ្ធទាំងបីទាំងឡាយប៉ុន្តែទីនេះជួយជំរុញក្រុមកម្លាំងស៊ីអត់បន្តទៀតបាទសូមអរគុណបាទសូមថ្លែងអំណរគុណចំពោះទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីនាងកញ្ញាដែលបានអញ្ជើញចូលរួមនៅក្នុងពិធីដ៏ឱឡារិកនេះ